ទីបំផុតយុវតីដែលប្រឌិតរឿងថាមានក្រុមជនចាប់បង្ខាំងក្មេងស្រីជាង10នាក់គ្មានទេនៅកម្ពុជាលោកវរៈសេនីយ៍ជឹមស៊ីថាអធិការនគរបាលខណ្ឌដង្កោបានឲ្យដឹងថានៅព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2018នេះបាទបន្ទាប់ពីបើកប្រតិបត្តិការស្រាវជ្រាវនិងសាកសួរយុវតីដែលបង្កចលាចលនឹងធ្វើឲ្យផ្អើលដល់សមាជិកស្ទើរមួយប្រទេសនោះមានឈ្មោះសណវអាយុ18ឆ្នាំរស់នៅសង្កាត់ព្រៃសរខណ្ឌដង្កោដែលបានប្រកាសថាជនមួយក្រុមចាប់បង្ខាំងនាងកាលពីថ្ងៃទី3ខែសីហាឆ្នាំ2018កន្លងទៅនោះមិនមែនជាការពិតនោះទេបាទហ្នឹងពិតប្រកបត្រូវនិយាយឲ្យពិតប្រកបចឹងបាទមូលហេតុអីសូមតាមដានបន្តទៀតបាទលោកអធិការឋានបន្តថាកាលពីថ្ងៃទី3ខែសីហាឆ្នាំ2018យុវតីខាងលើបានចេញពីផ្ទះបាទបាទតាមការសាកសួរហើយនោះបាទយកម៉ូតូទៅលក់នៅហាងម៉ូតូយីហោ Lucky បាទផ្ទះលេខ127 129 00ប្រមាវិធ័យព្រះសេនុសង្កាត់បឹងបលិតខណ្ឌ7មករារាជធានីភ្នំពេញដោយម៉ូតូនោះតម្លៃ650ដុល្លារបន្ទាប់ពីបានលក់បានលុយហើយយុវតីខាងលើបានយកលុយនោះទៅស៊ីចាយវាយបាទហើយយុវតីខាងលើក៏បានយកលុយបាទមួយចំនួនយកទៅទិញម៉ូតូទូដេបាទដែលមានតម្លៃត្រឹមតែ450ដុល្លារសម្រាប់ជិះបន្ទាប់មកក៏យកម៉ូតូទៅលក់ឲ្យម្ចាស់ដើមវិញបាទតម្លៃ400ដុល្លារបានន័យថាខាត50ដុល្លារបាទដោយប្រាប់ថាប្រញាប់យកលុយទៅជួយឪពុកដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យរុស្ស៊ីបាទឪពុកអត់ទាន់ស្លាប់ផងមិនក៏ធ្វើអញ្ចឹងនាងសូមរំលឹកថាកាលពីថ្ងៃទី3ខែសីហាឆ្នាំ2018ស្ថិតនៅផ្លូវ50ម៉ែត្រភូមិពីមសង្កាត់ព្រៃសរខណ្ឌដង្កោមានការអះអាងពីឪពុកយុវតីនោះថាមានករណីមនុស្សមួយក្រុមចាប់បង្ខាំងកូនស្រីរបស់គាត់យកទៅលាក់ទុកក្នុងផ្ទះមួយកន្លែងនៅខណ្ឌចំការមនដែលមិនដឹងទីតាំងបាទលុះដល់ថ្ងៃទី7ខែសីហាឆ្នាំ2018កម្លាំងសមត្ថកិច្ចក្រសួងមហាផ្ទៃបានសហការជាមួយអគ្គស្នងការនគរបាលជាតិនៃស្នងការនគរបាលរាជធានីភ្នំពេញបានរួមសហការជាមួយកម្លាំងនគរបាលខណ្ឌដង្កោព្រមទាំងកម្លាំងអាវុធហត្ថបាទនាំគ្នាដុតដៃដុតជើងនឹងបានបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ព្រមទាំងបានខំស្វែងរកប្រមូលពាក្យបណ្ដឹងតាមបណ្ដាប៉ុស្តិ៍នគរបាលរដ្ឋបាលទូទាំង25ខេត្តក្រុងតែពុំបានទទួលបណ្ដឹងពីអាណាព្យាបាលក្មេងស្រី10នាក់ផ្សេងទៀតដែលថាបានបាត់កូនរបស់ខ្លួននោះទេដូច្នេះការរៀបរំរបស់យុវតីសណវដែលមានយុដែលមានថាបាត់ជាង10នាក់បានថាដែលថាមានយុវតី10នាក់បាទដែលជន់មិនស្គាល់មុខបង្ខាំងទុកយកទៅលក់នោះជារឿងប្រឌិតដើម្បីឆ្លោយយករួចខ្លួនក្នុងន័យខ្លាយឪពុកម្ដាយរបស់នាងខឹងដែលខ្លួនបានដើរលេងសប្បាយបាត់ពីផ្ទះអស់រយៈពេល3ថ្ងៃព្រោះខ្លាយឪពុកម្ដាយរករឿងទើបនាងឆ្លោយដូច្នោះទោះជាយ៉ាងណាពេលនេះឪពុកយុវតីខាងលើនៅតែជឿនៅតែអះអាងបាទពេលនោះបាទថាកូនរបស់គាត់ត្រូវបានគេចាប់ញាត់ចូលរថយន្តដឹកយកទៅបង្ខាំងទុកជាមួយក្មេងស្រី10នាក់ផ្សេងទៀតហើយនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2018នេះរូបគាត់ក៏បាននាំសមាជិកទៅចង្អុលបាទកន្លែងដែលពួកសង្ស័យពួកជនសង្ស័យចាប់កូនរបស់គាត់បាទទោះជាយ៉ាងនេះក្តីពេលនេះរឿងនេះជាការពិតឬការប្រឌិតនោះសមាជិកបានបន្តស្រាវជ្រាវហើយថារងចាំយុវតីខាងលើចេញពីមន្ទីរពេទ្យដោយសារពេលនោះនាងកំពុងតែសម្រាកនៅមន្ទីរពេទ្យព្រោះម្នាក់ៗលងជឿនឹងយល់ថាអាការៈរបស់យុវតីរងគ្រោះនោះពុំទាន់បានធូរស្បើយឡើយនោះទេនៅរសៀលថ្ងៃទី9បាទខែសីហាឆ្នាំ2018កន្លងមកនេះឪពុកបង្កើតរបស់យុវតីខាងលើក៏បានចេញមកបកស្រាយបាទក្រោយពីកូនបានធូរស្រាលហើយនោះក៏បានបកស្រាយសុំទោសជាសាធារណៈដល់ថ្នាក់ដឹកនាំនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ផងដែរជាចុងក្រោយអ្នកស្រុកហួសចិត្តនិងសូមឲ្យអាណាព្យាបាលទាំងអស់មេត្តាតាមដានកូនរបស់ខ្លួនគ្រប់រូបកុំឲ្យមានរឿងកើតឡើងដូចជាយុវតីខាងលើដែលមកកុហកឪពុកខ្លួននិងនាំឲ្យឪពុកខ្លួនធ្វើខុសតាមដែលខ្លួនមិនបានដឹងរឿងរបស់កូនពិតប្រាកដផងនោះបាទពិតជាគួរឲ្យសោកស្ដាយបាទចំពោះអាមារីបាទម្នាក់នេះបាទយុវតីម្នាក់នេះបាទរៀនសូត្របាទពុកម្ដាយប្រឹងប្រែងឲ្យតែរៀនសូត្រយកចំណេះវិជ្ជាមកបាទដើម្បីជួយអភិវឌ្ឍកសាងប្រទេសជាតិបាទតែมันបានធ្វើចឹងទេធ្វើឲ្យ
สังคมนุ่งวุ่นวุ่นว่าแต่โรคปัญหามุ้ยได้รู้ในสบายจังยกโดยแต่ใจวิสาช่วยอ้อยนกบาลมาช่วยอ้อยยาทอแดนได้ครบที่กันไล่มาเพย์ปลุยบารมแตงกีแตงพยมว่าจูโรจะบอกเลยทางแฮดไว้บันจับเนียงดอกเนี่ยโรคตอนเคยว่าตึงเคยบานมุ้ยว่านอนคนเดียวชื่อตรองตามกับปัญไตจงกร้อยกอดใบจีเธออะไรแค่ว่าจังปัจจุบันสาวสดายว่าสมอยู่ปัตย์ไอ้เซมเซนเตียบ่าสมกลมทูตามรูบอกครับรบกอดนี่ว่าให้ก็สมเอากอดบานไกลสำรู้ให้ลบเลียงบาปกรุตินิตาว่าให้จริงเปลี่ยนมาเตียนนี่เทียนนำยื่นกับบานสายเป็นจอบในเรื่องตรงเป็นนี่ปลุกไอ้เรื่องท่าเรื่องกัญญาอยู่ปัตย์ขังเลยนั่งมาชมสอนอวานุได้ซาให้ได้บานขยมต่อเสียอย่างโดยเฉพาะขยมคือเนี่ยซาปอร์มีนมาเนี่ยบาตลอดเรียนศึกษาปีฉบับในซาปอร์มีนได้ให้ก็ส่งมันบรรจัยชั่วโมงให้ตีตั้งก็ยังมันมาบรรจัยอย่างอ๋อและคันบอกว่าได้ว่าดังใบยิ่งตกมุกตกมอไรก็ดังใบกอดกายปลายแต่ไงคร้อยว่าดังใบก็มอยโกนใจกอดการม้าท่ามาได้ล้วนห่อปุ๊บว่าเวทเพื่อเอาอ่ะมาว่าอ่ะมาแต่ไงคร้อยเตี้ยว่า